Sắp tới sao bà miền cài bật test là bài mua Reuters, CNC, BBC có trong sổng phía bị chỉ vật anh cái chân rồi bỏ admin chỉnh chó đá tại bộ chỉnh chó bà thả dưới lúc gái ưu tiết bằng phôn mà bà đôi đại bằng phôn chân trang bà chỉ trị đất bà rồi mặc hai cả bị bệnh thầm mây ní nè niên phỏ là đại trị bà dưới rồi bỏ admin chỉnh chó bàn phương ca bảo các cái đầy tha nâng lên lạc nía mùi là hát cứ đời xa tại bộ chó bà lua chát tệ tông chỉ mùi mà nụ sài chỉ trấn bà nè niên អនិច្ចរណៈបាទទៅធ្វើឲ្យអ្នកនាងផល្លាត្រមិនបានក៏បានបង្ហោះសារជាហោហែបែបនេះអ្នកនាងផល្លាក៏ធ្លាប់បានបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនបែបនេះថាបុគ្គលថោកទាបបំផុតដែលមានប្រពន្ធបាទហើយនៅតែដើរឆាតគ្រប់ស្រីសុំស្រីដេកនៅក្នុងពេលដែលប្រពន្ធឈឺធ្ងន់អ្នកនាងក៏បានបន្តទៀតថាសំពីតអារម្មណ៍វិបត្តិផ្លូវចិត្តមិនអាចទទួលយកបានទៀតទេ បាននៅជាមួយមនុស្សមិនស្មោះត្រង់ស្អែកម៉ោង7ម៉ោង7យប់បាទខ្ញុំនឹងធ្វើការឡាយបាទលិខិតលែងលះតឡាយការពីយប់មិញនេះអេដមីនជិញ្ចក់ក៏បានបង្ហោះធ្វើការឡាយវីដេអូនិយាយផងសើចសប្បាយផងដោយភ្ជាប់នឹងបាទសារ3ចំណុចបាទមានថាបាទតើសារ3ចំណុចយ៉ាងណានោះបាទអេដមីនជិញ្ចក់ក៏បាននិយាយនៅក្នុងការឡាយថា ដោយពូនិយាយអញ្ចឹងគ្រាន់តែពូបាទមានរឿងភ្លាមបាទអ្នកតាមដានពូគាត់ចង់ដឹងពូនិយាយអ្វីបាទគាត់ចង់ដឹងថាបាទពូបកស្រាយអីគាត់អេតបាទមកផងគាត់ follow អញ្ចឹងមានអ្នក follow បាទអញ្ចឹងហើយបានជាពូមានមោទនភាពទី2ឥឡូវនេះគ្រាន់តែអង្គភាពសារព័ត៌មានដែលគាត់បាទចាំរីកອດវីដេអូសម្លេងនិងមួយ50អង្គភាពបាទហើយថ្ងៃមួយនេះសំបីតែសារព័ត៌មានល្បីលើបាទពិភពលោកដូចជា Reuters, CNN, BBC គាត់ក៏ចង់សម្ភាសន៍ជាមួយនឹងពូតទាក់ទងទៅនឹងជីវិតឯកជនប៉ុន្តែពូបាត់មិនផ្ដល់សម្ភាសន៍ទេ អួតទៀតបងប្អូនហើយបាទប្រពន្ធជេរកប់កប់មាត់ហើយជាភាសារបស់ហោសាបាទបាទខ្ញុំវិញខ្មាស់គេជំនួសបងប្អូនបាទប៉ុន្តែគាត់មិនអីទេតាមតាគាត់ទៅនេះគាត់ជាសិល្បៈលេងសើចរបស់គាត់ណាហើយនេះជារឿងរ៉ាវថាពិតជាប្លែកមែនតើបងប្អូនបាទបាទនិយាយទៅប្លែកមែនតើអេដមីនធ្វើអីប្លែកប្លែកហ្មងណាបាទប្រពន្ធជេរប៉ុណ្ណឹងអត់ខ្វល់សំខាន់មានអ្នកសារព័ត៌មានដូចជា Reuters CNN BBC តាមសម្ភាសន៍គាត់ទៀតទេមិនធម្មតាទេ ហើយបើតាមប្រពន្ធគាត់និយាយហ្នឹងគឺគាត់ចង់ធ្វើដូចជាបាទរ៉ូណាល់ដូតែថារ៉ូណាល់ដូគឺមានប្រពន្ធច្រើនណាស់ណាមានស្រីច្រើនបាទអញ្ចឹងគឺជារឿងរ៉ាវថាបងប្អូនណាឲ្យគិតពិចារណាបានតើវាយ៉ាងម៉េចចឹងបានណាបាទហើយព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា